សិទ្ធនារីទី8ខ្ញុំសូមប្រើដៃអង្អែលថ្នាក់ថ្នមបុនសិទ្ធនារីទី8ខ្ញុំសូមប្រើដៃអង្អែលថ្នាក់ថ្នមព្រោះថ្ងៃនេះប្រុសក៏ត្រូវតែតមត្រូវថ្នាក់ត្រូវថ្នមខាងស្រីស្រីព្រោះថ្ងៃនេះថ្ងៃសិទ្ធគាត់បើសិនជាមិនចង់ក៏ខាត់យើងឯនេះនៅប្រាំប្រៃត្រូវតែមានចិត្តខន្តីកុំឆ្លោះនឹងស្រីអន់ខ្លួនប្រានបើចឹងចាក់អញ្ជើញស្រស់នារីដែលមៀតនាទីគូយ៉ាវម៉ានពេលនេះកុំឲ្យខ្ញុំឈោស្មាន ចាសូមគោរពសូមជម្រាបសួរ ចិត្តសន្តានและសន្តាប់ជាទីមេត្រីមើលចុកកំពុងសោមភ្ញៀវច្រើនណាស់ទាំងក្មេងទាំងចាស់ពីពេញដីហុចបងប្អូនទាំងប្រុសស្រីហុចជួបអាយាយយើងទាំងពីរនាក់ហុចរូបរាងនាងក៏ល្អសាច់មិនសប៉ុន្តែមិនដល់កបីអីក្រាក់ សិទ្ធនារីទោះបីគ្នាមិនស្អាតមិនចេះលើកជើងទៅអត់ទេ បើលើកជើងគេឲ្យលើកខ្ញុំលើកហើយ អត់តមសោះឲ្យតែគេឲ្យលើកហ៎ អាបើគេឲ្យលើកហើយ ឲ្យចេះតមចេះអីខ្លះទៅខន្តីខ្លះមើល តមហើយនេះនៅឈរប្រាំងឆ្កឹងនៅហ្នឹងហើយ មុខមើលយូរមើលក្តាមថ្មអញ្ចឹង អាហ្នឹងគេចូលចិត្ត ចាចាសួស្តី ណែឯងដូចក្តាមសេះ មកកភ្លៀងឥឡូវហ្នឹងបើឆាប់ណា ក្តាមសេះគេច្រើនជក់ជើងមុន ជក់កន្លែងណាក៏ជក់ទៅខ្ញុំមិនខ្លាចទេបើបងឯងហ៊ានជក់ខ្ញុំក៏ហ៊ានជក់វិញណា អោ ជក់អីតែក្តាមសេះតាមថ្មជក់អត់បានជាងណាបើណា បើវិញខ្ញុំបងគេ មុខដូចខ្សៀអញ្ចឹងមុខ អើឥឡូវបានជួបបី ថាកុំមកកេះសិទ្ធនារីកុំកេះគាត់តែញាក់ចាមគេដឹងណាគេទៅគេប្រុច ងាប់ក៏ធូរម៉េះបែដូចថ្ងៃមិនសិត អេចង់ឲ្យលោកបងឯងញាក់ចាមទៅនាំទៅហូបអីនៅមាត់សមុទ្រណា អញ្ចឹង ហ្នឹងហើយក ុំចេះដោះសារនោះនឹងបងប្អូនរងចាំថ្ងៃហ្នឹងល្បីល្បាញណា ចា មិនធម្មតាទេសិតតែតារាល្បីល្បីបាទមើលធ្វើឲ្យល្បីគេមើល អេចុះខ្លាចអី បាទ អេ តើច្រៀងមុនខ្ញុំ បានចឹងសុំបងមកចិត្តកុំនៅឆ្ងាយពេកណាប្រងថ្លៃបានចឹងសុំបងអីមកចិត្តកុំនៅឆ្ងាយពេកណាប្រថ្លៃអស់លោកជួយមើលមកពីដីប្រមាញ់នេះសំល្អអស្ចារ្យ វាយយោនេះ លយអាថ្នោត ហីហៅអញអាថ្នោតមីដងទឿ មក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 កុំហៅគ្នាសំអើយមហាសំមើលមកផ្លែតដូចសឹងសាលាបងកូនចៅលោកអ៊ំណាមុខដូចឆ្នាប្រត់ម្ដាយ ច្នៃញីដឹងបានកន្លែងណាមើលលៃមុខដូចកាំងមិនចាយប្រហែលជាអ្នកកាយមេម៉ាយធំក្លិនប៉ាយប៉ាយដូចបាយប្អូន អន់អើយមហាអន់មុខដូចអ្នកតាឥតមានខ្ទមក្តៅតាអញ អើបើនាងមាននៃនំកមយកទៅសែនដល់អ្នកតាភ្លក់ផង មិនដឹងជាបានកន្លែងត្រង់ណាចុះមាត់សន្តិញីរីកដូចខ្យង ប្រយ័ត្នតែមាននាងឯដើរកឡងខ្យងវាខ្ជិបធ្វើមាត់ស្ញាញ់ កំពលពីផ្ដេបណាស់មនុស្សប្រមងមនុស្សជើងទិញ មនុស្សគេមកតាំងពីភ្នំពេញកុំទុកមនុស្សអីទូមនិញយើងត្រូវបំពេញណាស្រស់ស្រីថ្ងៃនេះថ្ងៃ បងបើកកន្លែងណារូបអូនមិនខ្លាចទេណាប្រុសថ្លៃ ថ្ងៃនេះ ចង់លេងពីអ្វីអាស្រ័យនាងបើកបងតាមចិត្តប៉ុន្តែសូមប្រាប់បងឲ្យហើយត្បិនតែប្របងអ្នកមានគុំនិត ចាំមនុស្ស អូននាងបើកបងតាមចិត្តប្រមិតចង់លេងអំពីអ្វី អីចឹង មនុស្សធៀមខ្លាចង្ការគ្រុតក្បាល ដូចឆ្នាំងអ៊ុតគូតដូចឆ្នាំងដីចៅពោវែកភ្នែកមន់ព្រៃស្រីណាធ្វើប្រពន្ធខ្វះអាវពាក់ ណាឯង លោកជួយមើលមកពីណៃចុះសាច់ខ្មៅមើល បងប្អូនយាយតា គុណមើលតែមុខដូចជាមុខអ្នកចាំមិនដឹងជាបា ចាំ កន្លែង ត្រីត្រី ឥឡូវ អូនចាប់បរោះទាំងស្រីទាំងប្រុសត្រីណា ស្រឡាញ់អូន ទាំង ប៉ុណ្ណា ចំប៉ុន ប៉ុណ្ណា រៀបឲ្យ ស្រឡាញ់ប៉ុណ្ណាវាចាំមកប្រលឹងស្រឡាញ់អូនប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាវាចាំមកប្រលឹងអារលឹងលឹងលឹងក្តៅហ៎ឲ្យតែបានឈ្នះលោកព្រមាញ់ដេកលក់ស្រួល ស្រ ហ្មង ឡាញ់បងប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណា ស្អីគេ អញថាប៉ុណ្ណឹង ណែស្អីកៅវិការស្អីប៉ុណ្ណឹងសួរសិនកៅវិការស្អីមិនហ្នឹង មានស្អី ធ្វើដៃធ្វើជើងអី អីគេរាំគេធ្វើកាយកាយ អេស្អីធ្វើកាយវិការស្អីជាងស្អីជាងកំតែមលើគេហ្នឹងខ្ញុំប្រាប់ឲ្យហើយ អូនចង់ដឹងបបងប៉ុណ្ណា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 អញថាត្រើសជាងនឹង ក្តៅហ៎គាត់អត់រត់ស្រឡាញ់អូនប៉ុណ្ណាប៉ុណ្ណាស្រឡាញ់ប៉ុណ្ណាអូនមើលឃើញវៃហ្នឹង ប្រហែលជានាងថ្មិចនេត្រាបានជាជីវ៉ាមើលឃើញវែងឡើងឡើង ណែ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 ខ្ញុំអត់ចង់វាយទេណាថ្ងៃហ្នឹងខ្ញុំសុំវាយម្ដងស្អីគោតែមលើគេសម្បើមហ៎ ណែអាងសិទ្ធនារីមកវាយគេតិចលោកគេ គេអី គេតដៃវិញ ណែគាត់លលេងហ្នឹងគាត់ខ្ញុំធ្វើចឹងហ្នឹងវ៉ែតបាន ឡើវ សាកម្ដងទៀតមើល សាអីឡើងសគាសាចហើយ អូយលោកអើយលោកចកាខ្លីដូចចកាហ៊ីងអុយកខ្លីក៏ហ៊ីងអុយដេ អញប្រឡែងតាមចិត្តឡើ ស្អីគេមកប្រឡែងតាមចិត្តហ្នឹងស្អីមានស្អីមកប្រឡែង ប្រយ័ត្នលេងក្បាច់ឆ្កែខែកដឹក ណែលោកព្រមម៉ាយឥឡូវកាន់ណាស់ណាស់ណាខ្ញុំប្រាប់ឲ្យហើយយូរទៅចាស់ទៅកាន់តែខូចទៅចាស់ទៅកាន់តែខូចទៅ ចាស់ខូចហើយនាឡិកាចាស់ខូចឡានចាស់ខូចម៉ូតូចាស់ខូច ស្អប់ហ៎ឲ្យចេះគោរពសិទ្ធគេខ្លះផងមើលអូយល្អណាស់តែលោក មើលដៃហ្នឹងអូណែល្អតាំងពីលើលោដល់ហ្នឹង ណែអេមិនចេះលោកប្រមាណខ្ញុំប្រាប់ឲ្យហើយឥឡូវចង់ច្រៀងអី បាទ ច្រៀងប្រឡងគ្នាមើលបើចង់ដឹង ច្រៀងប្រឡងអីក៏បាន អូ ងាប់ហើយ បកែបានណា ហ៎ បកែហ៎ ទេមិនបកែទេតែគ្រាន់តែថាមិនសូវបកែ មិនសូវបកែទេហ៎ ខ្លាចតែគេដាក់បកាច់ គោហោហែសម្បើមហ៎ឥឡូវចេះច្រៀងស្អីខ្លះ ងាប់ហើយខ្ញុំឥឡូវហ្នឹងគឺឆាកទំនើបហងមាស ហ្នឹងហើយ បើខ្ញុំពីមុនមកឆ្នាំ80ជាង ហើយវិថី ខ្ញុំប្រាប់ទៅមានឆាកចឹងទេមីក្រូអាមីក្រូហ្វូនអត់មានបានកាន់ចឹងទេគេពយួរខ្សែពីលើ អូ យកខ្សែពីលើមកគេយកអា speaker ខូចខូចណាហើយគេត អូអាំពូលមីក្រូ ប៉ុណ្ណេះហើយគេខ្ចប់កសែង ចប់ខ្សែងចងក្បួចហ្នឹង តពីលើមកហើយដល់ទៅពេលអានេះវាខ្ពស់នោះ អើ បាទណែរូងវាខ្ពស់ដល់ខ្យល់ខែកដឹកខែកឋិននោះវាខ្យល់បោកចឹងខ្ញុំរត់ចឹង អូដូចលុយស៊ី ច្រៀងជាណា ដូចត្រីតាមស៊ីសទូចណា ហ្នឹងហើយវិសតាំងផុតទៅ ឥឡូវធ្វើបានទេឥឡូវធ្វើបានទេ អញ្ចឹងហើយមិនបាន ធ្វើបានទេ បាទ ឥឡូវសាមើលសាមើលបើធ្វើបានខ្ញុំសុំតសើ ច្រៀងបាត់អី បាត់អីក៏បានថាបងឯងចេះ បាត់អីក៏ចេះដែរ ឥឡូវច្រៀង បាត់នេះ បាត់អី បាត់វាចាចិត្តខ្ញុំច្រៀងផ្ដាំធម្មជាតិ អឺអានឹងបានលុយទុកមីក្រូមួយ អាមិនឲ្យខ្ញុំកាន់ទេ អេខ្ញុំអ្នកកាន់បងឯងអ្នកច្រៀងធ្វើឲ្យបានខ្លួនជាប្រុសដើមទ្រូង5ហាត់ត្រូវធ្វើឲ្យបានអូខេ you know you know Yes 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 តើ ចិនខ្ញុំច្រៀងផ្ដាំធម្មជាតិកុំរាយណាទៀតរឿងស្នេហាគឺរឿងដែលខ្ញុំធ្លាប់រងទុំថានឹងកាលណាតាសកម្មពលទាំងផ្នែកខ្ញុំហូរជន់ចូលដួងចិត្តជាស្នាមពិបាកតែកិនមិនយល់ឡាចហើយរឿងហើយស្នាងកុសលជុំរវល់ជុំយល់ពីថ្ងៃនេះអោធម្មជាតិអើឡងឡាចម្លាយមកណាមស្នេហ៍ភពរៀនក្នុងឆាជីវិតបាក់កដាណាគ្មាន អត់ឆ្លើយអីក៏តាមមិនតាមសបើមហ៎អត់ខ្លាំងបានហី ចុះបើក្បាលសំយ៉ងចុះក្រោមហើយ អូយក៏បើក្បាលគេដាក់តំណឹងហើយបងឯងហ៊ានច្រៀងទៀតក៏អត់ឃ្លានទេអត់ឃ្លានម៉េច ដោយអត់កន្លែងដាក់ ស្រាច់គេ ទៅដាក់រោងចក្រទៅដោះគោ ណែស្ងាត់មាត់ចាអរគុណច្រើនលោកប្រមាញ់ប៉កែមែ អត់មាន នណា អរគុណទេអត់រួចទេអត់រួចខ្លួនទេបងប្អូន ស្អីគេអត់រួចខ្លួន ឥឡូវឲ្យយយច្រៀងវិញហ៎សុំផ្ទះដៃអបអរសាទរ ស្អីគេវាអត់ត្រូវមានស្រីច្រៀងវាអត់មាន ដាំសដែកដោះមកសដែកដាំដូងមិនដែលដោះមកថ្នោតទេចឹងសាងអីត្រូវទទួលនឹងវិញសុំសងទាំងការទាំងដើមសុំផ្ទះដៃមួយទៀត ទៅជាហួសហេតុពេកអីតែប្រុសច្រៀងសោះហេតុអីខ្ញុំចង់សាកបងឯងសោះរឿងអីមកសាកខ្ញុំ ខ្ញុំសាកវិញ តែឥឡូវច្រៀងក៏បានដែរ ច្រៀងបត់អី រដូវមិនទៀង អាឲ្យគេផ្សាយទូទមិនទិញទុក មេឃទេម្ដងភ្លៀងម្ដងរាំង អរដូវមិនទៀង អត់ដូរបត់ក៏បានដែរ បត់អី រលឹមស្រេចស្រេចប្រពេចចូលពង អាចាំមិនចងជើងខោឲ្យវាចូលពង បត់សារវ៉ាន់ អសារវ៉ាន់ ភ្លេងចេញក្បាលរលឹមស្រេចស្រេចអូននឹងបងណាំស្នេហ៍ໄວចង់ណាំអូនសើណាឡៃធ្លាប់ច្របាច់គុំទាំងយប់ថ្ងៃធ្លាប់ច្របាច់គុំថ្ងៃអូនតែស្រមៃអូនតែស្រមៃមកថ្នាំធ្នមអូនយប់នេះអូននឹករថ្លៃសាវរីមកហើយនឹងស្ងោស្នេហ៍យើងគៀកកាត់ស្រមស្នេហ៍យើងគៀកកាត់ស្រមផ្ដាច់ហើយមិនស្អាត រលឹម ដល់ដាក់មីក្រូពីរអត់លឺ គួតចឹងដូចខ្វះកន្លែងដាក់ទៅទៅដាក់អាចិត្តគ្នាវាវាលឺអីដឹងវាឆ្លងហ៎ អានោះមានថ្មដែរតែអត់លឺ ស្អីគេមានថ្មស្អីគេមានថ្ម គេមានថ្មរបស់គេ និយាយស្អីនិយាយនិយាយឲ្យច្បាស់ច្បាស់ អូណែឯងអត់ច្រៀងហ្នឹងខ្ញុំស្មានអាហ្នឹងអត់លឺអត់ច្រៀងអត់លឺហើយ មកពីគេអត់ច្រៀង បាទ អូឃើញទេបងឯងប៉កែមែនអញ្ចឹងបានន័យថាពីដើមច្រៀងតាមមីក្រូមែន អូគ្រាន់តែលេងសើចទេណា អញ្ចឹងហ៎ ហ្នឹងហើយកុំឲ្យបងប្អូនអបសុក ចាចា ព្រោះពេលយប់អញ្ចឹងគឺពេលសម្រាកពេលសម្រាន អូ អញ្ចឹងបងប្អូនមកហើយក៏សុំបានសប្បាយរីករាយ ចាចា បាទហើយយើងផ្សព្វផ្សាយទូទាំងប្រទេសទៀត ហ្នឹងហើយ បាទសូមអភ័យទោសដែរណា ចាចា ហើយទុកតួនាទីនេះដល់តារាតារាបន្តទៀត ចា យើងប៉ុណ្ណឹងបាទ។